ជានឹងពង្រីកសំណក់ហាត់រងអ្នកជំងឺ COVID-19 នៅពាក់កណ្ដាលខែកក្កដាខាងមុខនេះមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅកាត់ស៊ីម៉ានឹងចាប់ផ្ដើមពង្រីកសំណក់ហាត់រងអ្នកផ្ទុក COVID-19 នៅពាក់កណ្ដាលខែកក្កដាខាងមុខនេះលោកហេងរតនាប្រតិភូរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកកម្ចាត់មីនកម្ពុជាបានថ្លែងប្រាប់បណ្ដាញសារព័ត៌មានក្នុងស្រុកមួយថាសំណក់ចំនួន10ក្បាលនឹងត្រូវបានប្រើប្រាស់ដើម្បីស្រាវជ្រាវនិងធ្វើតេស្តរងមេរោគ COVID-19 នាពេលឆាប់ៗខាងមុខនេះសំណក់ទាំង10ក្បាលនេះត្រូវបានមន្ត្រីជំនាញបង្វឹកឲ្យមានសមត្ថភាពគ្រប់គ្រាន់ហើយនោះនឹងត្រូវបែងចែកជា2ក្រុមនឹងនៅរងចាំសម្ភារៈបន្ថែមសម្រាប់ប្រើប្រាស់ក្នុងប្រតិបត្តិការប៉ុណ្ណោះលោកហេងរតនាក៏បានបន្តថាក្នុងអំឡុងពេលពឹកហាត់សំណក់ប៉ុន្មានខែមកនេះក្រុមមន្ត្រីជំនាញពុំមានបញ្ហាលំបាកអ្វីនោះឡើយដោយអ្នកជំនាញរបស់ស៊ីម៉ាមានទំនុកចិត្តខ្ពស់ព្រោះនៅប្រទេសផ្សេងក៏បានប្រើប្រាស់រួចហើយដូចជាប្រទេសអាល្លឺម៉ង់រុស្ស៊ីនិងប្រទេសមួយចំនួនទៀត